បាទទូរទស្សន៍សេចក្ដីជូននៅព្រឹកមិញនេះផងដែរនៅក្នុងពេលដែលអញ្ជើញជាអធិបតីនៅក្នុងពិធីបើកការដ្ឋានស្ថាបនាជាផ្លូវការនៅរោងចក្រប្រព្រឹត្តកម្មទឹកស្អាតបាក់ខែងក៏ដូចជាសម្ពោធឲ្យមានដំណើរការជាផ្លូវការនៅរោងចក្រប្រព្រឹត្តកម្មទឹកស្អាតចំការមុនសម្ដេចនាយករដ្ឋមន្ត្រីក៏បានមានប្រសាសន៍លើកឡើងតាក់ទងទៅនឹងដំណើរការបូមប្រេងចេញពីសមុទ្រកម្ពុជាដែរខ្ញុំបាទសូមរំលឹកផងដែរថាកាលពីថ្ងៃទី 27 ខែធ្នូឆ្នាំ2025កន្លងទៅនេះគឺកម្ពុជាបានទទួលនៅដំណក់ប្រេងជាលើកដំបូងចេញពីសមុទ្ររបស់ខ្លួនតាមរយៈក្រុមហ៊ុន Chris Energy ដែលជាអ្នកបូមឥឡូវនេះនៅព្រឹកមិញសម្ដេចតេជោក៏បានលើកឡើងតាក់ទងទៅនឹងរឿងប្រេងដែរព័ត៌មានកាន់តែពិសដាសូមជួបជាមួយនឹងលោកជាវណ្ណៈក្រុមការងាររបស់ទូរទស្សន៍ព័ត៌មាន BTV ដែលបានតាមដាននៅព័ត៌មាននេះលោកវណ្ណៈសរុបជារួមរហូតមកដល់ពេលនេះយើងគិតចាប់តាំងពីថ្ងៃដែលកម្ពុជាទទួ
ការអណ្ដូងនោះប្រហែលអណ្ដូងដែរបាទបាទគិតមកដល់ថ្ងៃទី1ខែកុម្ភៈនេះគឺមានរយៈពេល33ថ្ងៃហើយដែលកម្ពុជាទទួលបានដំណក់ប្រេងដំបូងកាលពីថ្ងៃទី27ខែធ្នូឆ្នាំ2020កន្លងទៅបើគិតពីបរិមាណសរុបមកដល់ពេលនេះគឺកម្ពុជាបានទទួលបូមប្រេងប្រមាណជា41,000បារ៉ែលមករួចហើយហើយដោយបូមបានពីចេញពីអណ្ដូងប្រេងចំនួន2តែអណ្ដូងប្រេងទី1ឈ្មោះថា AO1D និងអណ្ដូងប្រេងទី2គឺឈ្មោះ AO4D រដ្ឋាភិបាលកម្ពុជាក៏បានគ្រោងនឹងបូមប្រេងនេះដែរចំនួន3អណ្ដូងបន្ថែមទៀតគឺអណ្ដូងប្រេងទី3ទី4និងទី5ធ្វើយ៉ាងណាដើម្បីឲ្យសម្រាប់ការបូមប្រេងលើកឲ្យបានសម្រាប់នៅក្នុងឆ្នាំ2021នេះតាមការរំពឹងទុកតាមការប៉ាន់ស្មានគឺបន្ទាប់ពីកម្ពុជាដំណើរការអណ្ដូងចំនួន5នេះគឺសមត្ថភាពបូមប្រេងឆៅរបស់កម្ពុជានឹងមានក្នុងចន្លោះពី7000ទៅ7500បារ៉ែលក្នុងមួយថ្ងៃបាទជិតជ្រាបកាន់តែច្បាស់ចំពោះព័ត៌មាននេះសូមទស្សនាសម្ដេចប្រសាសន៍សម្ដេចនាយករដ្ឋមន្ត្រីការទិព្វនេះបាទអណ្ដូងទី1របស់យើងដំណើរការបានរយៈពេល33ថ្ងៃអណ្ដូងទី2របស់យើងទើបនឹងដំណើរការអណ្ដូងទី1របស់យើងគឺមានឈ្មោះថា AO1D គឺផលិតបាន1236បារ៉ែលក្នុងមួយថ្ងៃក្នុងរយៈពេល33ថ្ងៃផលិតបានអណ្ដូងទី1នេះមាន4788បារ៉ែលអណ្ដូងទី2បានចាប់ប្រើនៅថ្ងៃទី30ខែមករាឈ្មោះថា AO4D គឺនឹងចាប់កំពុងតែញែករវាងអាផុកជាមួយនឹងប្រេងព្រោះបូមមកដំបូងយកតែផុកគេផុកមកបានអាប្រេងវាមកដល់ប្រេងវាមកហើយបានចាប់ញែកបន្តអស់អាភុកហើយអានឹងមកសិតតែប្រេងហ្នឹងឥឡូវនេះសរុបទៅយើងទើបនឹងមានប្រេងបានតែ41056បារ៉ែលទេនៅសល់ដងទី3ទី4និងទី5នឹងត្រូវបន្តដំណើរការបូមបន្តបន្តនៅក្នុងឆ្នាំ2021នេះបាទលោកវណ្ណៈយើងឃើញថាដំណើរការបូមប្រេងនៅកម្ពុជានៅពេលបច្ចុប្បន្នគឺយើងទទួលស្គាល់ថាយើងបានដល់ដំណាក់កាលមួយដែលយើងអាចទាញយកប្រេងពីក្នុងសមុទ្ររបស់យើងបានហើយនេះគឺជាដំណាក់កាលមួយប៉ុន្តែប្រេងដែលយើងបូមបានគឺយើងនាំចេញទៅក្រៅបាទនេះថាយើងនាំប្រេងឆៅចេញទៅក្រៅតើនៅពេលខាងមុខកម្ពុជារបស់យើងអាចនឹងឈានទៅមាននៅរោងចក្រចម្រាញ់ប្រេងដោយខ្លួនឯងដោយមិនចាំបាច់នាំចេញទៅក្រៅប្រទេសទេបាទ
ក៏ឡោមមកយើងរដ្ឋាភិបាលតែងធ្លាប់បានចេញអាញាបានឲ្យក្រុមហ៊ុនឯកជនមួយបានក៏វិនិយោគទៅលើការកសាងរោងចក្រចម្រាញ់ប្រេងនៅកម្ពុជាដែរប៉ុន្តែដំណើរការរោងកសាងនេះតែងមានជួបបញ្ហាបច្ចេកទេសមួយចំនួនដូច្នោះមកដល់ពេលនេះកម្ពុជាមិនទាន់មានរោងចក្រចម្រាញ់ប្រេងឆៅណាមួយក្នុងស្រុកទេចំពោះប្រេងឆៅដែលបានបូមចេញពីសមុទ្រកម្ពុជានេះគឺកម្ពុជានាំចេញទៅក្រៅប្រទេសក្នុងពេលបច្ចុប្បន្នប៉ុន្តែជាទិសដៅចក្ខុវិស័យរបស់រដ្ឋាភិបាលគឺរដ្ឋាភិបាលក៏ជំរុញក៏តេទៀងឲ្យមានការវិនិយោគលើការកសាងរោងចក្រចម្រាញ់ប្រេងទីមួយគឺមិនត្រឹមតែយើងបានប្រេងប៉ុណ្ណោះទេប៉ុន្តែយើងត្រូវបានទាំងកាកសំណល់ប្រេងតរពីការចម្រាញ់នោះគឺដូចជាជីក៏ដូចជាកៅស៊ូចាក់ខ្នល់ជាដើមបាទបាទសូមអរគុណលោកវណ្ណៈសម្រាប់ការចូលរួមនៅក្នុងការផ្ដល់ជូននៅព័ត៌មាននេះសូមជម្រាបលាបាទ